អនុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីចេះស្អាតអីតែក្មេងៗតារាកំប្លែងជើងចាស់ពីរដួងមើលសឹងមិនស្គាល់ក្រោយកែកុនមុខរួញជឿជាក់ថាទស្សនិកជនភ័យច្រើនប្រកាសជាស្គាល់រួចមកហើយនៅតារាកំប្លែងជើងចាស់ពោពេញដោយទេពកុសលនិងវោហារស័ព្ទទាំងពីររូបគឺលោកយាយយ៉ອຍនិងលោកយាយអឿន ដែលបានប្រឡងចូលក្នុងវិស័យកំប្លែងនេះអស់រយៈពេលជាច្រើនឆ្នាំណាស់មកហើយនោះថ្មីៗនេះតារាកំប្លែងទាំងពីររូបបានធ្វើឲ្យគ្រប់គ្នាមានការចាប់អារម្មណ៍បន្ទាប់ពីបានបង្ហាញនៅមុខមាត់ថ្មីក្រោយពីបានធ្វើការកែសម្ផស្សរួចមកពលឃើញថាតារាកំប្លែងទាំងពីរបានធ្វើការអ៊ុតមុខវះកាត់សាច់ត្របកភ្នែកធ្លាក់ធ្វើច្រមុះដែលបាន ជួយឲ្យសម្រស់កាន់តែក្មេងជាងវ័យស្រស់ស្អាតខ្លាំងជាងមុនតែម្ដងស្របពេលជាមួយគ្នានេះដែរក៏មានអ្នកលេងបណ្ដាញសង្គមជាច្រើនបានចូលទៅបញ្ចេញមតិសរសើរពីសម្រស់ស្រស់ស្អាតប្លែកខ្លាំងក្រោយពីតារាកំប្លែងយាយយ៉ອຍនិងយាយអឿនបានកែមុខមាត់រួចហើយផងដែរនោះចាយើងឃើញថាពិតជាប្លែកមែនទែនយាយយ៉ອຍនិងយាយអឿនគាត់បានទៅអ៊ុតមុខឲ្យឃើញក្មេងជាងវ័យ កាត់ត្របកភ្នែកយាធ្លាក់ចាញ់ទៀនយើងឃើញថាមើលពួកគាត់សឹងតែម្ដងចេះស្អាតអីតែក្មេងចាស់ៗក៏ចង់ស្អាតម្ដងទៀតដែរចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា